បាទតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថាស្លូវ៉ាគីគឺមានការតក់ស្លុតចំពោះការប៉ុនប៉ងធ្វើឃាតនាយករដ្ឋមន្ត្រីលោករ៉ូបឺតហ្វីកូខណៈដែលជនសង្ស័យនឹងបង្ហាញខ្លួនចំពោះមុខតុលាការព្រហ្មទណ្ឌដែលនឹងសម្រេចថាតើត្រូវឃុំខ្លួនជនសង្ស័យរូបនេះដើម្បីរងចាំសវនាការកាត់ទោសដែរឬក៏យ៉ាងណាជនសង្ស័យដែលត្រូវបានចោទប្រកាន់ពីបទប៉ុនប៉ងធ្វើឃាតនាយករដ្ឋមន្ត្រីស្លូវ៉ាគីលោករ៉ូបឺតហ្វីកូត្រូវបានរំពឹងថានឹងបង្ហាញខ្លួននៅថ្ងៃសៅរ៍ទី18ខែឧសភាចំពោះមុខតុលាការព្រហ្មទណ្ឌដែលនឹងសម្រេចថាតើត្រូវឃុំខ្លួនជនសង្ស័យរូបនេះដើម្បីរងចាំសវនាការកាត់ទោសដែរឬក៏យ៉ាងណានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP បារាជាជនសង្ស័យត្រូវបានប្រព័ន្ធផ្សព្វផ្សាយស្លូវ៉ាគីបញ្ជាក់ថាមានឈ្មោះថាជូរ៉ាស៊ីនទូឡាអាយុ71ឆ្នាំនឹងកវីម្នាក់ជនសង្ស័យរូបនេះបានបាញ់ចំនួន5គ្រាប់សម្ដៅទៅលោកហ្វីកូកាលពីថ្ងៃពុធកន្លងទៅនេះនិងបណ្ដាលឲ្យលោករងរបួសធ្ងន់ដោយត្រូវគ្រាប់កំភ្លើងចំនួន4គ្រាប់ការប៉ុនប៉ងធ្វើឃាតនេះកើតឡើងខណៈលោកហ្វីកូកំពុងដើរតម្រង់ទៅរកអ្នកគាំទ្រក្រោយបានចូលរួមកិច្ចប្រជុំរដ្ឋាភិបាលមួយក្នុងទីក្រុងហែនដូវ៉ាស្ថិតនៅភាគកណ្ដាលនៃប្រទេសស្លូវ៉ាគីលោកហ្វីកូត្រូវបានបញ្ជូនទៅមន្ទីរពេទ្យតាមឧត្តមភិកចៈនិងទទួលការវះកាត់រយៈពេលជាង5ម៉ោងហើយស្ថានភាពរបស់លោកមានភាពនឹងណោតែនៅតែមានសភាពធ្ងន់ធ្ងរក្នុងបន្ទប់សង្គ្រោះបន្ទាន់ក៏បញ្ជាក់ថាមកទល់នឹងពេលនេះមិនទាន់មានការបញ្ជាក់ហេតុផលនៅពីក្រោយការប៉ុនប៉ងធ្វើឃាតលោកហ្វីកូនៅឡើយទេលោកហ្វីកូបានជាប់ឆ្នោតជានាយករដ្ឋមន្ត្រីស្លូវ៉ាគីកាលពីឆ្នាំ2023ហើយក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតលោកបានបង្ហាញទំនោរគាំទ្ររុស្ស៊ីនិងជំទាស់ការផ្តល់ជំនួយយោធាសម្រាប់អ៊ុយក្រែនលោកហ្វីកូធ្លាប់កាន់តំណែងជានាយករដ្ឋមន្ត្រីស្លូវ៉ាគីពីឆ្នាំ2006ដល់ឆ្នាំ2010និងពីឆ្នាំ2012ដល់ឆ្នាំ2018